រឿងមដ្ឋគុណ្ឌលីទេវបុត្រនៅក្នុងក្រុងសាវត្ថី មានព្រាហ្មណ៍ម្នាក់ឈ្មោះអាទិនិកបុព្វកៈដែលមានន័យថា អ្នកមិនដែលផ្ដល់អ្វីឲ្យនរណាម្នាក់ឡើយគាត់គឺជាសេដ្ឋីដែលមានទ្រព្យសម្បត្តិហូរហៀប៉ុន្តែមានចិត្តកំណាញ់ស្វិតស្វាញបំផុតសូម្បីតែគ្រឿងអលង្ការសម្រាប់កូនប្រុសតែមួយគត់ឈ្មោះមដ្ឋគុណ្ឌលីក៏គាត់មិនហ៊ានចំណាយលុយជួលជាងតងធ្វើដែរគឺសុខចិត្តដំដៃធ្វើជាទំហូក្រវិលដោយខ្លួនឯងយ៉ាងគ្រើមគ្រើម ទៀបកូនប្រុសមានឈ្មោះថាមដ្ឋគុណ្ឌលី អ្នកមានក្រវិលដំដោយខ្លួនឯងថ្ងៃមួយមដ្ឋគុណ្ឌលីបានធ្លាក់ខ្លួនឈឺធ្ងន់ដោយរោគលឿងស្លេកស្លាំងបិតារបស់គេសូម្បីតែឃើញកូនរងទុក្ខវេទនាយ៉ាងណាក៏ដោយក៏មិនព្រមទៅរកគ្រូពេទ្យមកព្យាបាលដែរព្រោះខ្លាចត្រូវបង់ប្រាក់ឈ្នួលឬខ្លាចគ្រូពេទ្យឃើញទ្រព្យសម្បត្តិក្នុងផ្ទះគាត់គ្រាន់តែទៅសួរគ្រូពេទ្យតាមផ្លូវពីថ្នាំដែលព្យាបាលរោគ រួចក៏រើសមើមឈើឬឈើមកផ្សំឲ្យកូនលេបតាមយថាកម្មនៅពេលជំងឺកាន់តែធ្ងន់ធ្ងរទៅរហូតដល់ដង្ហើមចុងក្រោយព្រាហ្មណ៍ចាស់កំណាញ់រូបនេះបែរជាលើកូនប្រុសចិនមកដាក់ឲ្យដេកនៅលើរបៀងផ្ទះខាងក្រៅទៅវិញមូលហេតុគឺមិនមែនដើម្បីឲ្យកូនបានខ្យល់អាកាសល្អទេប៉ុន្តែគឺដើម្បីកុំឲ្យអ្នកដែលមកសួរសុខទុក្ខកូនដើរចូលទៅឃើញមាសប្រាក់និងទ្រព្យសម្បត្តិដែលគាត់លាក់ទុកក្នុងផ្ទះមដ្ឋគុណ្ឌលីដេកថ្ងៅដោយការឈឺចាប់ក្នុងចិត្តមានតែសេចក្តីអស់សង្ឃឹមនិងភាពឯកោនៅពេលនោះឯងព្រះសម្មាសម្ពុទ្ធទ្រង់បានឃើញនៅឧបនិស្ស័យរបស់ក្មេងប្រុសនេះតាមរយៈព្រះនានព្រះអង្គក៏ទ្រង់យាងទៅកាន់ផ្ទះព្រាហ្មណ៍នោះហើយបញ្ចេញព្រះរស្មីដ៏ត្រកាលទៅប៉ះនឹងភ្នែករបស់មដ្ឋគុណ្ឌលីក្មេងប្រុសដែលចិត្តដាច់ខ្យល់ស្លាប់បានក្រឡេកឃើញព្រះរស្មីពណ៌មាសនិងព្រះភ័ក្ត្រដ៏ស្រស់បំព្រងរបស់ព្រះអង្គដោយហេតុថាខ្លួនគ្មានកម្លាំងសូម្បីតែងើបសំពះឬពោលពាក្យវាចាគេក៏បានត្រឹមតែធ្វើចិត្តឲ្យជ្រះថ្លាបងអោនទៅរកព្រះពុទ្ធជាម្ចាស់ថាព្រះអង្គគឺជាទីពឹងដ៏ប្រសើរបំផុតរបស់ខ្ញុំគ្រាន់តែចិត្តជ្រះថ្លាមួយរំពេកនោះឯងមដ្ឋគុណ្ឌលីក៏បានធ្វើមរណកាលហើយទៅកើតក្នុងឋានសួគ៌តាវតឹងភ្លាមភ្លាមជាទេវបុត្រមានវិមានមាសនិងបរិវារជាច្រើនក្រោយពេលកូនស្លាប់ព្រាហ្មណ៍អតិនិកបុព្វកៈកើតសេចក្តីសោកសៅយ៉ាងខ្លាំងដែលរយំរហូតដល់កន្លែងបូជាសពកូនរាល់ថ្ងៃមដ្ឋគុណ្ឌលីទេវបុត្រឃើញបិតាសោកសៅខ្លាំងពេកក៏ចង់ចុះមកជួយដោះទុក្ខនិងកែប្រែចិត្តកំណាញ់របស់បិតាទេវបុត្របានតំណាងខ្លួនជាក្មេងប្រុសម្នាក់ដែលមើលទៅដូចមដ្ឋគុណ្ឌលីបេះបិទអង្គុយយំនៅជិតកន្លែងបូជាសពនោះដែរព្រាហ្មណ៍ឃើញក្មេងនោះក៏សួរថាតែក្មួយមានទុក្ខអ្វីបានជាមកអង្គុយយំនៅទីនេះក្មេងនោះឆ្លើយថាលោកតាខ្ញុំមានឡានធ្វើពីមាសសុទ្ធមួយប៉ុន្តែវាគ្មានកង់ខ្ញុំចង់បានព្រះអាទិត្យនិងព្រះច័ន្ទមកធ្វើជាកង់ឡានរបស់ខ្ញុំទើបខ្ញុំយំនេះឯងព្រាហ្មណ៍សោយហើយពោលថាក្មួយឯងនេះឈួតហើយតើនរណាអាចយកព្រះច័ន្ទព្រះអាទិត្យមកធ្វើកង់ឡានបានទៅក្មេងនោះក៏តបវិញថាចុះលោកតាយំរកមនុស្សដែលស្លាប់ទៅហើយមិនឈួតជាងខ្ញុំទេឬព្រោះព្រះច័ន្ទនិងព្រះអាទិត្យខ្ញុំនៅតែអាចមើលឃើញវាប៉ុន្តែកូនលោកតាដែលស្លាប់ទៅហើយលោកតាមិនអាចឃើញទៀតឡើយតើនាងណាសមតែយំព្រាហ្មណ៍ស្ដាប់ហើយក៏ភ្ញាក់ខ្លួនរួចសួរនាំរហូតដឹងថាក្មេងនេះគឺជាកូនប្រុសរបស់ខ្លួនដែលទៅកើតជាទេវបុត្រទេវបុត្របានប្រដៅបិតាឲ្យលះបង់សេចក្តីកំណាញ់ហើយចូលទៅជ្រកក្រោមម្លប់ព្រះពុទ្ធសាសនាព្រាហ្មណ៍បានរៀបចំចង្ហាន់ប្រគេនព្រះសង្ឃនិងព្រះពុទ្ធជាម្ចាស់គាត់បានទូលសួរព្រះអង្គដោយមន្ទិលថាបើពិតព្រះអង្គតើវាអាចទៅរួចដែរឬទេដែលមនុស្សគ្រាន់តែធ្វើចិត្តឲ្យជ្រះថ្លាមិនបានធ្វើទានឬរក្សាសិលអីសោះក៏អាចទៅកើតឋានសួគ៌បានទេព្រះអង្គក៏ត្រាស់ឲ្យមដ្ឋគុណ្ឌលីទេវបុត្រឲ្យយាងចុះមកធ្វើជាបន្ទាល់មហាជនរាប់ពាន់នាក់បានឃើញជាក់ស្ដែងហើយកើតសេចក្តីជ្រះថ្លាយ៉ាងខ្លាំងព្រះអង្គក៏ត្រាស់សម្ដែងនៅព្រះគទ្ធាថាចិត្តជាប្រធាននៃធម៌ទាំងឡាយចិត្តប្រសើរបំផុតសម្រេចមកពីចិត្តបើបុគ្គលមានចិត្តជ្រះថ្លាហើយនិយាយក្តីធ្វើក្តីក៏ល្អទាំងអស់សេចក្តីសុខរមែងតាមជាប់បុគ្គលនោះដោយទីស្រមោលអន់អោតាមប្រានអត្ថន័យអប់រំនៃរឿងអានុភាពនៃចិត្តសកម្មភាពគ្រប់យ៉ាងផ្ដើមចេញពីចិត្តសូម្បីតែទង្វើល្អបន្តិចបន្តួចឬគ្រាន់តែការគិតដែលប្រកបដោយសេចក្តីជ្រះថ្លាក៏អាចផ្ដល់ផលជាសេចក្តីសុខដ៏មហាសាលបានដែរ2ទោសនៃសេចក្តីកំណាញ់សេចក្តីស្រឡាញ់ទ្រព្យសម្បត្តិហួសហេតុរហូតដល់មើលរំលងជីវិតមនុស្សជាទីស្រឡាញ់នាំមកនៃសេចក្តីទុក្ខនៃការស្ដាយក្រោយដែលមិនអាចកែប្រែបាន3ការប្រើប្រាស់ទ្រព្យសម្បត្តិមានតម្លៃលុះត្រាតែយើងដឹងពីរបៀបប្រើប្រាស់វាដើម្បីបង្កើតគុណតម្លៃជួយសង្គ្រោះជីវិតនិងសាងកុសល បើមិនដូច្នោះទេ វាគ្រាន់តែជាកំទេចដីដែលយើងយីមកាមប៉ុណ្ណោះ4ទីពឹងដែលពិតប្រាកដនៅពេលដែលយើងស្ថិតក្នុងដំណាក់កាលចុងក្រោយនៃជីវិតទ្រព្យសម្បត្តិមាសប្រាក់ឬសូម្បីតែសាច់ញាតិក៏មិនអាចជួយយើងបានដែរមានតែចិត្តដែលស្ងប់និងជ្រះថ្លាប៉ុណ្ណោះដែលជាស្ពាននាំយើងទៅកាន់សុខាទិភាព។